សូមជម្រាបសួរបងប្អូនបងប្អូននៅកំពុងតែតាមដានទស្សនាវីដេអូនេះទាំងអស់គ្នាជួបជាមួយខ្ញុំសាជាថ្មីជីត្រីនៃឯកទេសផលិតផលក្រុមហ៊ុននេះកថាចំពោះថ្ងៃផងដែរខ្ញុំសូមលើកយកនៅប្រភេទទយោបាញ់ទឹករលោទាំងពីរប្រភេទនិងក្បាលបាញ់ទឹកទាំងពីរម៉ូដែលមកចែកជូនអតិថិជនទាំងអស់គ្នាបានស្គាល់ផងដែរចំពោះម៉ូដែលទី1ទយោបាញ់ទឹករលោប្រវែង20ម៉ែត្រលេខកូដ NCHC 20M និងប្រភេទទី2ទយោបាញ់ទឹករលោប្រវែង30ម៉ែត្រលេខកូដ NCHC 30Mចំពោះទយោបាញ់ទឹករលោទាំងពីរម៉ូដែលនេះវាបានភ្ជាប់មកជាមួយនៅទយោត1ម៉ែត្រនិងក្បាលបាញ់ទឹក1ឈុតផងដែរហើយយើងក៏បាននាំចូលនៅប្រភេទក្បាលបាញ់ទឹកទាំងពីរម៉ូដែលស្រីថ្មីចំពោះម៉ូដែលទី1ក្បាលបាញ់ទឹកស្រួចលេខកូដ NCHGS 1810កូដនិងម៉ូដែលទី2ក្បាលបាញ់ទឹកមូលប្រាប់បានច្រើនយ៉ាងលេខកូដ NCHGS 1811ចំពោះសយោបអាញ់ទឹកទាំងពីរម៉ូដែលនិងក្បាលបាញ់ទឹកសេរីថ្មីពិតជាមានអត្ថប្រយោជន៍ច្រើនណាស់វាមានគុណភាពខ្ពស់ប្រើធន់ងាយស្រួលដំឡើងនិងអាចប្រើបានបាញ់ទឹកលាងឡានលាងម៉ូតូនិងប្រើប្រាស់បានជាច្រើនប្រភេទទៀតផងដែរសូមជួយចុច Subscribe Channel YouTube រួចចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណ